ปูคือเนื้อเป็ดแบบอังจันมันดีเรื่องระบายคลังติดนั่งคือเคยทำเมียบองโอนคลายยืนพลุกตะพลุกได้เธอกัดตะจูบอังโดบุกลงตั้งช่องได้ช่องก็มาติดตามทอดรูปอังได้ทอดวิดีโอระบายเธอจูนตะกอกที่เทศนาพองได้หายเมียนเนื้อมันติดจะชาร์จบานเจนเมาเซ็งเซ็งคืนเนี่ยคลาทายังงบหนึ่งจุดเนื้อประเทศเหมือนไอ้ที่จำร้านบานเต้บัสันจีเมียนกางงบงูหนึ่งจุดเนื้อแบบนั้นจังนะจังยังเฮียนยังเฮียนแบบเกมมองแต่ยังเคยจะโกนไม่หรอใช่ไว้นอตไม่ไว้นอตใช่ไปตั้งแต่มกไปนั่งไงไอเรื่องระบาดโดนตาอัดเมียนเปียทาลบบำบัดให้เมียนตาอภิเรียเมียนเนี่ยคลาควัดจะล้ำถ้าควัดแจ้งเชียงโดนตาได้ควัดกระทางระบาดโดนตาปัดดาวเอาบะเบียมันจะนั่งดอกจังตาเราดิ้งยงกบงดาวจูบเป็นภาษาโกวัดในภายกันกล้าหายสับจนนักเคยในประเทศอับบอดมวยจังโยมเลิกมกนี่ยี่ชั่วโมงหนึ่งเนี่ยนอนขึ้นนี่แต่สายแต่ไปจากบ้านนั้นเคยทำมีนกาพอคลังเหมือนเต้นแต่เลิกการดึงดาวมันเตะขึ้นจุ่มวิ่งแต่ต้นชั่วโมงนั้นวิสัยศาสนาโป้คือเนื้อเป็ดแบบอังจันมันดีเรื่องระบายคลังติดนั้นคือเคยทำมีบองโอนคลายยืนพลุกตะพลุกได้ทั่วสกัดตะจูบองโดบุกลงตั้งช่องได้ยมก็บานตะตามทอดรูปองได้ทอดวิดีโอทำใบทั่วจูนนอนขึ้นนี่เทศนาพองได้ហើយមាននៅមតិជាច្រើនបានចេញមកផ្សេងផ្សេងគ្នាអ្នកខ្លះថាយើងងប់នឹងជំនឿប្រទេសមិនអាចរីកចម្រើនបានទេបើសិនជាមានការងប់ងល់នឹងជំនឿឲ្យបែបហ្នឹងអញ្ចឹងណាអញ្ចឹងនៅថ្ងៃនេះខ្ញុំចង់សាកល្បងលើកយកនៅចំណុចមួយនៅក្នុងការអភិវឌ្ឍនៃប្រទេសមួយពាក់ព័ន្ធទៅនឹងសាសនាអញ្ចឹងជាប្រធានបទគោហ្មងគឺចង់និយាយថាតើសាសនាចូលរួមក្នុងការអភិវឌ្ឍម្ល៉េះខ្លះនៅសតវត្សទី12ហើយយើងនឹងលើកយកករណីសិក្សាមួយនៅប្រទេសឥណ្ឌាដែលសារតែនៅសតវត្សទី12ប្រទេសខ្មែរគឺជាប្រទេសមួយដែលរុងរឿងជាងគេនៅក្នុងប្រវត្តិសាស្ត្រខ្មែរហើយក្នុងនោះផងដែរប្រទេសខ្មែរក៏ទទួលឥទ្ធិពលពីប្រទេសឥណ្ឌាដូចគ្នាអញ្ចឹងហើយបើទើបបានខ្ញុំលើកយកករណីសិក្សានៅប្រទេសឥណ្ឌាដែលយើងមានវាគ្មិនមួយទៀតនឹងចូលរួមជាមួយខ្ញុំផងដែរគឺទុលធាដល់ថ្នាក់វាគ្មិនអុយសំបៀកខ្មិនបាញ់វាខ្មិនអុយសុំតម្លាក់វិញតិចបងប្អូនសុំតម្លាក់សុំតម្លាក់តំណាក់គាត់តិចបាញ់វាខ្មិនទេចូលរួមចូលរួមជជែកមកយើងគឺគុណធាចូលរួមនិយាយធម្មតាធម្មតាបាទចេញមតិក្នុងនាមយើងជាកូនខ្មែរម្នាក់ប៉ុណ្ណឹងបាទគុណធាគឺជាមិត្តភក្តិរបស់ខ្ញុំមកពីខាងបាត់ដំបងមួយគ្នាហើយបច្ចុប្បន្នហ្នឹងគុណធាក៏គាត់សិក្សារៀនសូត្របានច្រើនដែរមិនងងដូចខ្ញុំទេអើចឹងយល់ថាគុណធាក៏មានបទពិសោធន៍ការងារច្រើនក៏ដូចជាស្វែងយល់ពីប្រទេសវៀតណាមច្រើនចឹងណាហើយយើងសូមប្រាប់ហ្នឹងទៅមិនស្អីប្រាប់គាត់ថាជា film user ជាអីទេម៉ាក់គាត់ដឹងថាយើងជា film user វិញអីហ្នឹងមែនទេអូច្រឡំអឺអូខេណងឯអ្នកនរគ្នាអឺអញ្ចឹងឥឡូវហ្នឹងខ្ញុំម្ដងទៀតខ្ញុំចង់មានសិទ្ធិឥឡូវនេះគឺខ្ញុំនៅខាងក្រៅរបងប្រសាទកវត្តដែលជាប្រាសាទសាសនាមួយដ៏ធំពូគឺសាសនាហិណ្ឌូតែម្ដងគុណធាមានអារម្មណ៍មិនដែរនៅពេលទៅដើរជុំវិញក្រៅរបងប្រាសាទសាសនាហិណ្ឌូដ៏ធំបែបនេះខ្ញុំមោទនភាពខ្លាំងពីព្រោះហិណ្ឌូគឺជាសាសនាដែលចាស់ជាងគេបំផុតនៅក្នុងពិភពលោកយើងនេះហើយប្រទេសខ្មែរគឺជាប្រទេសដែលទទួលយកហិណ្ឌូក្រៅយើងមានន័យថាយើងមិនមែនជាប្រទេសកំណត់កំណើតសាសនាហ្នឹងទេយើងគ្រាន់តែទទួលឥទ្ធិពលសាសនាហ្នឹងមានន័យថាយើងគ្រាន់តែជឿណាយើងមិនមែនជាអ្នកបង្កើតសាសនាហ្នឹងទេប៉ុន្តែបាយជាបូជនីយដ្ឋានសម្រាប់បូជាហិណ្ឌូដ៏ធំជាងគេបំផុតនៅលើលោកនៅក្នុងប្រទេសខ្មែរទៅវិញចា៎មែនតែទៅយើងអស្ចារ្យខ្លាំងមែនតើខាងហ្នឹងហើយបន្តមកទៀតលើកពីភាពអស្ចារ្យក្នុងការទទួលយកសាសនាពីឥណ្ឌាមកកាន់ខ្មែរហើយដូនតាខ្មែរមានចំណុចពិសេសមួយទៀតគឺធ្វើឲ្យវាខ្លាយទៅជារបស់យើងអញ្ចឹងមានន័យថាហិណ្ឌូដែលហិណ្ឌូកាន់នៅប្រទេសឥណ្ឌាអត់ដូចហិណ្ឌូដែលហិណ្ឌូខ្មែរធ្វើនៅសតវត្សទី12ទេអញ្ចឹងនេះគឺជាចំណុចពិសេសរបស់ដូនតាខ្មែរហើយបើសួរខ្ញុំថាខ្ញុំមានអារម្មណ៍មិនដែរខ្ញុំមោទនភាពខ្លាំងហើយពីពួកអីខ្ញុំសូមប្រាប់រឿងមួយចាស់បើសិនយើងចេញពីប្រទេសខ្មែរហើយយើងទៅលេងនៅប្រទេសគេយើងទេសចរឬយើងធ្វើអីក៏ដោយយើងប្រាប់គេថាខ្មែរឬក៏កម្ពុជាអាចនឹងគេអត់ស្គាល់យើងចាប៉ុន្តែបើសិនយើងប្រាប់គេថាអង្គរវត្តអ្នកណាក៏ស្គាល់គេស្គាល់ដែរខ្ញុំសូមប្រាប់ថាដំណើរកំសាន្តចុងក្រោយរបស់ខ្ញុំនៅឆ្នាំនេះខ្ញុំទៅលេងកាហ្សាក់ស្ថានជាប្រទេសCentral របស់អាស៊ីចំណុចកណ្តាលរបស់តំបន់អាស៊ីរបស់ទ្វីបអាស៊ីវ៉ាវហើយពេលទៅដល់ទីនោះប្រជាពលរដ្ឋនៅទីនោះក៏គេស្គាល់អង្គរវត្តដែរណូវ៉ាវបច្ចុប្បន្នអស្ចារ្យមែនទេចាអញ្ចឹងពេលគេសួរខ្ញុំថាមកពីណាខ្ញុំប្រាប់គេថាមកពីប្រទេសកម្ពុជាជាទឹកដីដែលមានប្រាសាទអង្គរវត្តហើយគេស្គាល់យើងមកហើយគេសួរថាអូអង្គរវត្តអស្ចារ្យខ្លាំងពេលខ្លះគេស្គាល់ច្រើនជាងយើងទៀតគេសួរយើងខាងចេះបាត់មិនអ៊ីចឹងទៅអូខេអូខេចាំមើលសួរថារ៉ាប់មិនខ្ញុំមោទនភាពមោទនភាពអញ្ចឹងយើងហ៊ានប្រាប់គេហ្មងថាយើងគឺជាកូនខ្មែរណោះយេ why not អូខេ why not ចាអឺចង់បកក្រៅវិញបន្តិចមែនទៅប្រទេសកម្ពុជាយើងមិនមែនអត់មានជំនឿទេយើងមានតែជំនឿប៉ុន្តែយើងអត់ទាន់មានសាសនាមុននឹងការមកដល់នៃការហូរចូលនៃវប្បធម៌ជាអញ្ចឹងណាហិណ្ឌូហ្នឹងឯងពូគឺហិណ្ឌូគឺយើងជឿទៅលើអរុគអរិយអ្នកតាជឿទៅលើសាសនាវិញ្ញាណបាទសាសនាវិញ្ញាណគេហៅអង់គ្លេសគេហៅថា
Athenism something like that ខ្ញុំឃើញជាភាសាអង់គ្លេសអញ្ចឹងយើងជឿលើបែបហ្នឹងវិញយើងជឿលើពលឹងពែបរោះពលឹងពែបរោះវិញ្ញាណដើមឈើដើមអីអញ្ចឹងណាហ្នឹងហើយតំបោកអីអាហ្នឹងខ្មែរហ្នឹងចាអញ្ចឹងមកដល់ក្រោយមកវិញអឺនៅពេលដែលមានការហូរចូលនៅសាសនាហិណ្ឌូតាមរយៈឈ្មោះវិញ្ញាណហ្នឹងដែលមានដែលអ្នកនរគ្នាបានស្គាល់ថាជាប្របាទព្រះអង្គក្លោដិនបាទឬក៏ហ៊ុនទៀនហ្នឹងអញ្ចឹងទើបមានសាសនាហិណ្ឌូបានចូលមកហើយដូចគន្ធាអញ្ចឹងគឺយើងចាប់តាមធ្វើការ convert ពីបាទទទួលយកហើយបង្កើតជារបស់យើងអញ្ចឹងនៅក្នុងសម័យនោះយោងតាមបទពិសោធន៍ដែលខ្ញុំបាននាំភ្ញៀវអរិយពេជ្រច្រើនគន្ធាដឹងថាតើប្រជាខ្មែរប្រើប្រាស់សាសនាបែបណាដើម្បីអភិវឌ្ឍប្រទេសចង់ដឹងអត់ចង់ចុះអ្នកនរគ្នាចង់ដឹងអត់ទោះបីមិនឆ្លើយក៏ខ្ញុំប្រាប់ដែរមិនចង់ក៏ខ្ញុំប្រាប់ព្រោះអ្នកនរគ្នាប្រាប់ខ្ញុំអត់លឺផងខ្ញុំនៅក្នុងវីដេអូតែបើសិនជាមានយោបល់បែបណាចាំជួយខមមិនខ្ញុំនឹងផងអញ្ចឹងនៅក្នុងសម័យមុនគឺប្រជាខ្មែររបស់យើងបានប្រើប្រាស់សាសនាប្រើប្រាស់យុទ្ធសាស្ត្រសាសនាជាច្រើនដើម្បីដឹកនាំប្រទេសដូចយើងបានដឹងអញ្ចឹងថាប្រទេសរបស់យើងមិនមែនជាប្រទេសមួយដែលទូទេគឺជាប្រទេសមួយដែលធំហើយមានកុលសម្ព័ន្ធជាច្រើននៅពេលដែលយើងនិយាយថាជាខ្មែរទៅចាំថាខ្មែរយើងមិនមែនជាប្រទេសដែលមានតែខ្មែរទេគឺយើងមានកុលសម្ព័ន្ធជាច្រើននៅខាងក្នុងនឹងទៀតយើងទោះបីជាយើងច្បាំងឈ្នះសង្គ្រាមក៏ដោយប៉ុន្តែប្រទេសទាំងអស់នោះគឺត្រូវបានក៏យើងចាត់ទុកថាជាកុលសម្ព័ន្ធមួយនៅក្នុងប្រទេសខ្មែរយើងដែរអញ្ចឹងការប្រើប្រាស់សាសនាដើម្បីដឹកនាំប្រទេសគឺជារឿងមួយសំខាន់ប្រាប់មកខ្ញុំឧទាហរណ៍ដល់អ្នកនរគ្នាមួយព្រះជាទេវ sorry ព្រះជាគឺបានតែងតាំងខ្លួនថាជាអវតាររបស់ព្រះណាមួយនៅក្នុងសាសនាហិណ្ឌូហ្នឹងដើម្បីចុះមកឋានកណ្ដាលពោលគឺចុះមកប្រទេសកម្ពុជាដើម្បីដឹកនាំប្រទេសនេះនឹងដឹកនាំមនុស្សនៅក្នុងប្រទេសមួយនេះឲ្យរីកចម្រើនឲ្យថ្លៃថ្លាអញ្ចឹងណាអញ្ចឹងនៅពេលដែលធ្វើពិធីទេវរាជឬក៏ធ្វើពិធីអភិសេកឡើងគ្រងរាជគឺព្រះអង្គបានប្រកាសប្រាប់អស់ទេវតាប្រាប់អស់មនុស្សលោកថាព្រះអង្គគឺជាអវតាររបស់ព្រះអាទិទេពអញ្ចឹងប្រជាជនទាំងអស់រាល់ពាក្យសម្ដីដែលព្រះអង្គបានដែលព្រះអង្គមានព្រះអង្គការទៅគឺជាសម្ដីរបស់ព្រះអាទិទេពអញ្ចឹងប្រជាជនជឿទៅលើព្រះអង្គហើយជឿជាក់ទៅលើការដឹកនាំព្រះអង្គអញ្ចឹងរាល់ការងារទាំងអស់ដែលធ្វើមកគឺមានសង្ស័យអញ្ចឹងវាបង្កើតបានជាអីមកគឺការសាមគ្គីនិងការជឿជាក់នៅក្នុងជាតិមួយរូបរួមបាទរូបរួមនឹងមួយរូបរួមមិនទៅមុខបាទរូបរួមមិនទៅមុខអញ្ចឹងយើងមានការសាមគ្គីយើងមានការរួមរួមហើយជឿគ្នាទៅលើបុព្វហេតុណាមួយឧទាហរណ៍យើងនិយាយអំពីការសាងសង់ប្រាសាទអង្គរវត្តมันអាចមានត្រឹមតែកម្មករឬក៏វិស្វករប្រមាណ1000ប្រមាណ10000នាក់នឹងធ្វើទៅបានទេបើសិនជាគ្មានជំនឿក៏ប៉ិតគេមកធ្វើអង្គរដោយសារគេសាងបំសាងកុសលបាទគេមកធ្វើដោយយកប្រលឹងយកមកបូជាបាទគេធ្វើបូជនីយដ្ឋានសម្រាប់អតិទេពបាទគេមិនមែនមកស៊ីប្រាក់ឈ្នួលកលាំងថ្ងៃទេបាទអញ្ចឹងបើសិនជាសំណង់នេះគ្រាន់តែជាស្ថាបត្យកម្មដែលធ្វើឡើងដើម្បីប្រាក់ចំណូលមិនមែនប្រណិតប៉ុណ្ណឹងទេបាទមិនមែនអស្ចារ្យប៉ុណ្ណឹងទេភាពប្រណិតនិងភាពអស្ចារ្យអត់លេចឡើងទេប៉ុន្តែយើងឃើញភាពប្រណិតភាពអស្ចារ្យភាពរឹងមាំភាពត្រឹមត្រូវនៅក្នុងនឹងតាំងពីក្បួនកណនីឡើងតាំងពីជើងសសរពេជ្រដាប់ឆ្លាក់មិនសល់នឹងគឺដោយសារអីគេធ្វើដើម្បីបូជាព្រះត្រឹមហើយអញ្ចឹងរាល់ការបូជារបស់គេហ្នឹងគឺគេជ្រះថ្លាចេញពីសទ្ធាគេមកពីខាងក្នុងអញ្ចឹងវាមិនមែនព្រមតែជាការមកស៊ីប្រាក់ឈ្នួលប្រាក់ថ្ងៃកលាំងអីទេណាវាលើសពីនឹងទៀតហើយមានលើសពីត្រឹមតែមកធ្វើជាកម្មករត្រឹមត្រូវហើយនៅមួយទៀតនោះគឺការចូលរួមសាងសង់ប្រាសាទបែបនេះគឺមានន័យថាយើងបានធ្វើស្ពានចម្លងឆ្លងសម្រាប់ទៅបរលោកនៅពេលដែលយើងបានចូលរួមការសាងសង់ប្រាសាទណាមួយនៅក្នុងរជ្ជកាលព្រះអង្គណាមួយចឹងទៅមានន័យថាយើងបានសាងសង់ស្ពានសម្រាប់ខ្លួនឯងនៅពេលអនាគតសួរថាតើការជឿជាក់បែបហ្នឹងខុសឬយ៉ាងម៉េចត្រូវបាទខុសម៉េចនេះអង្គប៉ុណ្ណាណីខុសអីទៀតបាទជាបុព្វហេតុគឺនេះទឹកដីដែលដួនតាយើងបានសាងសង់ហ្នឹងគឺគាត់បានសាងសង់ទុកឲ្យកូនខ្មែរយើងហើយថាមិនត្រូវពួកយើងក៏ជាមនុស្សម្នាក់ដែលកើតចេញពីកម្មផលជំនាន់មកវិញដែរអញ្ចឹងគេថាកម្មផលកម្មផលយើងវាវត្តសង្ខារវល់ជុំវិញអញ្ចឹងណាអញ្ចឹងនេះឯងគឺជាយុទ្ធសាស្ត្រនៃការប្រើប្រាស់សាសនាដើម្បីអភិវឌ្ឍប្រទេសជាតិដើម្បីការរួមរំបាទហើយបើសិនជាគ្មានខ្ញុំអាចនិយាយបានថាបើសិនជាគ្មានសាសនាមួយដែលរឹងមាំនៅសតវត្សរ៍ទី12ទេខ្ញុំក៏ជឿថាมันអាចមានការសាងសង់នៅប្រាសាទសាសនាដ៏ធំបែបនេះកើតឡើងបានដែរនៅក្នុងសតវត្សរ៍ទី12ហ្នឹងអាហ្នឹងទី1ទី2តើតិនជាមួយនឹងការប្រើប្រាស់សាសនាដូចគ្នាមានដឹកនាំត្រូវការមានអំណាចមែនទេអញ្ចឹងការសងសង់ប្រាសាទដើម្បីឧទ្ទិសទៅដល់ព្រះជាម្ចាស់គឺជាការសាងសង់អំណាចដើម្បីខ្លួនឯងអញ្ចឹងហើយទើបបានជានៅសតវត្សរ៍ទី12ប្របាទជាបានទី7សាងសង់ប្រាសាទច្រើនណាស់សាងសង់ប្រាសាទច្រើនណាស់ដើម្បីពង្រឹងអំណាចខ្លួនឯងហើយជំនះហើយគឺជាមូលហេតុដែលធ្វើឲ្យកូនខ្មែរគ្រប់រូបដឹងនៅកិត្តិនាមរបស់ព្របាទជាបានទី7ហ្នឹងហើយ
โอเคខ្ញុំសូមស្លេះអមីខ្ញុំនិយាយតាំងពីអតីតកាលច្រើនពេកខ្ញុំចង់ឲ្យគន្ធាជួយចែករំលែកបន្តិចតាក់ទិនជាមួយនឹងខាងប្រទេសឥណ្ឌាវិញតើតានៅខាងឥណ្ឌាហ្នឹងគេសាសនាគេនឹងវាមិនអីមិនអីចឹងព្រោះគន្ធាគាត់ធ្លាប់ទៅលេងដល់ប្រទេសឥណ្ឌាខ្ញុំអត់ដឹងឯងខ្ញុំបានអានហើយនឹងងំភ្នៀវឥណ្ឌាអញ្ចឹងសូមឲ្យគន្ធាជួយប្រាប់ពីមើលថានៅឥណ្ឌាគេមានសាសនាប្រមាណអូសួរថាឥណ្ឌាមានសាសនាប្រមាណខ្ញុំជាភ្ញៀវទេសចរហើយបើនិយាយពីរឿងទៅឥណ្ឌាខ្ញុំទៅច្រើនដងបាន7 8ដងហើយដឹងចាហើយមានពេលខ្លះខ្ញុំអាចទៅលើសពី3សប្តាហ៍អញ្ចឹងចាអញ្ចឹងរាល់ការទៅរបស់ខ្ញុំទៅតំបន់ផ្សេងផ្សេងពីគ្នាខ្ញុំអត់សូវទៅកន្លែងតែមួយគ្នាទេអញ្ចឹងរាល់ការទៅតំបន់ផ្សេងផ្សេងគ្នាឲ្យយើងនៅរូបភាពផ្សេងផ្សេងនេះដែរនៅឥណ្ឌាខ្ញុំមិនដឹងថាយកពីអីមកបរិយាយមួយម៉ាត់ឲ្យត្រូវពីឥណ្ឌាទេព្រោះឥណ្ឌាហ្នឹងវា all in one អញ្ចឹងនិយាយមានតែម៉េចពាក្យថា all in one របស់ឥណ្ឌាហ្នឹងគឺប្រទេសឥណ្ឌាមានគ្រប់រដូវកាលអូចាគេមានធ្លាក់ប្រើធ្លាក់តកប្រទេសគេហ្នឹងមានសពយ៉ាងហ្មងអូខេហើយជាទឹកដីតែមួយគត់ដែលបង្កើតព្រះជាម្ចាស់មានន័យថាអូយើងអាចឆែកបានថានៅលើភពលោកយើងនេះមានតែទឹកដីឥណ្ឌាទេដែលបង្កើតព្រះសំបីតែព្រះពុទ្ធបរមគ្រូនេះយើងបង្កើតនឹងឥណ្ឌាអញ្ចឹងគេមានមោទនភាពត្រង់ថាគេហ្នឹងគឺland of god land of god ចាហើយអាហ្នឹងពិតរបស់គេចាពីព្រោះគេនៅសារស័ក្តិសិទ្ធិប្រវត្តិសាស្ត្រច្រើនពីដីដែលព្រះជាម្ចាស់ទ្រង់ប្រសូតរបស់នឹងហ្នឹងនៅសំកាន់តិចនៅខាងឥណ្ឌាមានគ្រប់ហិណ្ឌូហិណ្ឌូនៅឥណ្ឌាប្រមាណហិណ្ឌូអូយខ្ញុំចង់និយាយចាស់វិញប្រមាណព្រះជាម្ចាស់គេរាប់ថាព្រះជាម្ចាស់ក្នុងហិណ្ឌូសាសនាមាន32 លាន ព្រះឬ32លានអង្គអញ្ចឹងណាបាទហើយយើងចង់ជឿមួយណាក៏យើងនៅតែជាហិណ្ឌូដែរហើយឧទាហរណ៍ខ្លះមើលគេខោនព្រះពុទ្ធចូលថាជាហិណ្ឌូដែរព្រះពុទ្ធយើងហ្នឹងចាពីព្រោះនៅក្នុងហិណ្ឌូគេថាព្រះពុទ្ធជាអវតារទី10របស់ព្រះសិវៈហ៎មែនទេព្រះវិស្ណុចាអញ្ចឹងអវតារទី9ព្រះរាមថាគេចាចាខ្ញុំអត់សូវច្បាស់ឯឡើយហ្នឹងខ្ញុំក៏អត់សូវច្បាស់ដែរមិនដឹងថាព្រះរាមទី9ឬទី8អត់ដឹងទេប៉ុណ្ណឹងតែដល់ហិណ្ឌូដែរចាហិណ្ឌូទី10គឺព្រះពុទ្ធនេះឯងគេថាជាអវតារចេញមកដើម្បីផ្ដល់សន្តិភាពអានឹងជាការជាអីដែលខ្ញុំបានជួបពួកគាត់ហើយពួកគាត់ប្រាំមកវិញហើយនៅទីនោះយើងមានសេរីភាពមានន័យថាបើយើងមិនចូលចិត្តព្រះវិស្ណុទេយើងចង់បូជាព្រះសិវៈអត់មានបញ្ហាទេតែហើយបើសិនយើងគិតថាអត់ទេខ្ញុំអត់ចង់បូជាព្រះវិស្ណុខ្ញុំចង់បូជាព្រះគ្រីស្ណាអត់បញ្ហាចង់បូជាហនុមានក៏បានអូខេចង់បូជាពលៈក៏បានអូខេចាចង់បូជាព្រះនាងព្រះម៉ែសេដាក៏បានអូខេចាមានន័យថា do whatever you wish ចូលចិត្តព្រះណាបូជាព្រះហ្នឹងទៅចូលចិត្តព្រះភិរុនក៏បានចុះឃើញបូជាគោពោះអីដែរអឺហ្នឹងសត្វជាយានជំនិះរបស់ព្រះប៉ុន្តែក៏នៅហិណ្ឌូដែរនៅហិណ្ឌូដែរទេយើងជឿអីជឿទៅនៅហិណ្ឌូអឺសាសនាខ្លះមានព្រះតែមួយតែជឿព្រះមួយអង្គហ្នឹងបានគេហៅថាសាសនាមួយហ្នឹងសាសនាគេប៉ុន្តែនៅនេះខុសពីហ្នឹងអ្នកឯងមានសេរីភាពច្រើនណាស់បាទស្អីទៅទៅអ្នកឯងឋិតនៅក្នុងពាក្យថាហិណ្ឌូទៅដែរបាទចាអញ្ចឹងគេអត់មានថាតើតើជឿព្រះគ្រីស្ណាបានត្រូវបាទហើយទៅជឿការអប់រំរបស់ព្រះវិស្ណុអត់ត្រូវអត់ទេអូខេគេអត់និយាយចឹងទេអូខេប៉ុន្តែគេមានគម្ពីរគោលរបស់គេដែរគម្ពីរគោលរបស់គេមួយផាក់វ៉ាន់គីតាគីតាហ្នឹងមិនដឹងតែខ្មែរហៅអីហើយគីតាដូចគ្នាមកទៅបាទយើងដូចមានគម្ពីរហ្នឹងយើងមានតែប្រត្រៃវិដកហ្នឹងចាគេមានគីតាគេមានអីអីហោហែសត្វតែជាគម្ពីរដែលគេកត់ត្រាមកហើយនៅតំបន់គេហ្នឹងគេមានទឹកដីដែលសម្គាល់ឧទាហរណ៍ដូចរឿងរាមកេរ្តិ៍អញ្ចឹងយើងគិតថាវាគ្រាន់តែជារឿងទេវកថាប៉ុន្តែនៅស្រុកគេគេមានទឹកដីចំណាំខ្ញុំធ្លាប់បានទៅដល់ភ្នំដែលគេហៅថាជាទីកំណើតរបស់ហនុមាននឹងទៀតអូតបោជានៅហ្នឹងជ្រោះបានតាបាត់អស់មួយអូអញ្ចឹងនៅនោះគឺបែបហ្នឹងមានន័យថាជឿព្រះណាក៏ជឿទៅនៅក្នុងហិណ្ឌូដែរទេប៉ុន្តែបើយោងតាមការស្ដាប់ព័ត៌មានក៏ដូចជាការអានខ្លះៗរបស់ខ្ញុំគិតថាគេធ្លាប់មានស្ដាយថាគេនិយាយថាចេះឥណ្ឌាស្ទើរតែបែកខ្ញែកគ្នាបើសិនបើដោយសារតែបញ្ហាសាសនាមួយហ្នឹងប៉ុន្តែដោយសារតែមេដឹកនាំមកគេឆ្លាតគឺគេប្រាប់ថាសាសនាហ្នឹងឯងដើម្បីបង្រួមមកឥណ្ឌាវិញដោយគុណធានយ៉ាងណាមិនថាយើងមានរហូតដល់ទៅរាប់លាន32លានព្រះបាទ32លានព្រះអញ្ចឹងបើសិនជាអ្នកដែលជឿទាំងអស់ហ្នឹងវល់ទៅឆ្លងទៅលើតែព្រះគេមួយគេសុខគេអាចនឹងធ្វើអបគុមកផ្ដាច់ខ្លួនទៅទីហ្នឹងអ្នកអត់មានសិទ្ធិធ្វើរឿងហ្នឹងឯងបាទប៉ុន្តែដល់ចឹងនិយាយថាអត់មានសិទ្ធក៏ប៉ុន្តែបើគេចង់បើសិនជាមនុស្សចឹងយ៉ាងមនុស្សទៅដល់កោគឺធ្វើហើយទោះបីជាអត់មានសិទ្ធក៏ដោយនៅនោះគេប្រើការបង្រួបបង្រួមច្រើនជាងការបែកខ្ញែកបាទយកឲ្យទៅបង្រួបបង្រួមសាសនា Yes that's the point ខ្ញុំចង់និយាយចឹងគេយកសាសនាទៅបង្រួបបង្រួមមនុស្សបាទចា
អញ្ចឹងគេយកសាសនាហ្នឹងក្នុងការអូយខ្ញុំអត់ដឹងថាម៉េចទេណាមានអ្នកទៅឥណ្ឌាគេទៅទទួលបានបទពិសោធន៍ផ្សេងខ្ញុំទៅឃើញបទពិសោធន៍ផ្សេងអញ្ចឹងទៅអាចថាពួកយើងទៅកន្លែងផ្សេងគ្នាឥណ្ឌាធំហ៎ចាឥណ្ឌាធំអអ្វីដែលខ្ញុំទៅឃើញគឺឥណ្ឌាអត់ទាំងសេដ្ឋកិច្ចបរទេសហ្នឹងហើយចាឥណ្ឌាមានកម្លាំងជាតិនិយមខ្លាំងបាទបាទបើសិនបើឥណ្ឌាទៅត្រូវគ្នាមួយចិនទេបាទរបស់ខ្លះដែលលក់មកពីចិនអីឥណ្ឌាអត់សុខទេលេងតែរបស់ហ្នឹងលោកខោខ្លួនឯងឧទាហរណ៍គេច្រៃអញ្ចឹងគេច្រៃជួយអញ្ចឹងបាក់ខ្លះបោះចិនគេប្រើទេគេប្រើរបស់គេអញ្ចឹងទៅតើមានរោងចក្រនៅក្នុងប្រទេសវាមិនវាប្រើយ៉ាយ៉ាជាតិនិយមខ្លាំងហើយបើនិយាយពីសាមគ្គីភាពរបស់គេក៏ខ្លាំងហើយពេលខ្លះយើងក៏ជាប្របាក់ដឹកនាំមែនថាឲ្យព្រោះឥណ្ឌាជាប្រទេសដែលមានប្រជាពលរដ្ឋច្រើនយើងផុតលោកលោកមានប្រជាពលរដ្ឋច្រើនហើយមានជំនឿច្រើនច្រើនទៀតអញ្ចឹងបាទងំយើងជិះឡានផុតថា60គីឡូឬ100គីឡូអីយើងឃើញរឿងថ្មីផ្សេងមួយទៀតហើយដូចអ្នកស្រុកពុនចាប់បាទពុនចាប់ពុនចាប់ពីហ្នឹងមានអីដែលស្រៀងខ្មែរច្រើនណាព្រោះខ្មែរធ្លាប់ទទួលយករយធម៌ចឹងពីស្ដេចរបស់ពុនចាប់ហ្នឹងហើយហើយយើងធ្លាប់បញ្ជូននិមន្តមន្ត្រីយើងទៅសិក្សានៅសាកលវិទ្យាល័យនៅពុនចាប់ហ្នឹងបាទបាទអញ្ចឹងបើសិនយើងទៅពុនចាប់យើងឃើញនំក្រូចឃើញផ្សេងអូអូខេហ្នឹងហើយអញ្ចឹងមកថាគឺឥណ្ឌាបានប្រើប្រាស់សាសនារបស់ខ្លួនដើម្បីបង្រួមប្រជាជនរបស់ខ្លួនឲ្យរស់នៅក្រោមដំបូលនយោបាយតែមួយក្រោមដំបូលរដ្ឋាភិបាលតែមួយគឺប្រទេសឥណ្ឌានឹងឯងដោយយើងប្រើប្រាស់សាសនាដោយយើងប្រើប្រាស់សាសនាយើងមិនប្រើប្រាស់សាសនាដោយយើងមានសាសនាជាអ្នកបង្រួមប្រជាជនរបស់នោះឲ្យស្ងប់ចិត្តហើយឲ្យព្រមទទួលយកថានេះគឺខ្លួនគឺជាប្រជាជនឥណ្ឌាដែលគោរពសាសនាឬក៏នយោបាយតែមួយចឹងខ្ញុំសំខាន់រឿងមួយនៅពេលដែលគេចាប់ដានទៅចែកពីឥណ្ឌាប្រកាសជាគ្រប់គ្នានឹកឃើញពីរឿងភាពកក្រិចរបស់ឥណ្ឌាហើយវិញបាទអ្នកណាក៏និយាយរឿងហ្នឹងដែររហូតដល់ពេលខ្ញុំទៅលេងឥណ្ឌាអីចឹងគេសួរខ្ញុំថាទៅញ៉ាំបាយមិនបាទតែពីព្រោះពីឡែកមនុស្សចាប់អារម្មណ៍រឿងអនាម័យនៅប្រទេសឥណ្ឌាធ្ងន់ជាងចាប់អារម្មណ៍រឿងផ្សេងផ្សេងបាទប៉ុន្តែពេលខ្ញុំទៅឥណ្ឌារឿងបាយរឿងអីហ្នឹងខ្ញុំអត់បានញ៉ាំនៅអា street food ដែលគេថតដាក់ YouTube ហ្នឹងទេខ្ញុំញ៉ាំនៅភោជនីយដ្ឋានគេមានអនាម័យអីវាមិនជាណាស់ណាទៅទូយោបានទូយោបានចារឿងទី1រឿងទី2អីដែលខ្ញុំមកមានអារម្មណ៍ថាពិភពលោកខាត់ដូចជាភ្លេចហ្នឹងគឺឥណ្ឌាអភិវឌ្ឍធនធានមនុស្សស្ងាត់ស្ងាត់អូបាទឥណ្ឌាមានដូចគេ IT យ៉ាឥណ្ឌាវិនិយោគដំបូងគេបំផុតហ្នឹងបច្ចេកវិទ្យាហ្នឹងគឺអាបាអាមីសិលបាញ់ចេញហើយអត់ទូបាញ់ចូលឡើងដើមវិញណាអាហ្នឹងគឺឥណ្ឌាអ្នកឡាវយ៉ាងហ្នឹងមុនគេឥណ្ឌាមានមីសិលតលខ្លួនហើយបន្តមកទៀតឥណ្ឌាមានសេដ្ឋកិច្ចតលខ្លួនដាក់ពឹងបរទេសគេយ៉ាប់ហើយកប៉ាល់ខ្លាំងជាងគេមនុស្ស IT ឥណ្ឌាច្រើនណាស់ច្រើនណាស់ច្រើនខ្ញុំអាចនិយាយបានថាសកលវិទ្យាល័យខាងបច្ចេកវិទ្យាលើលោកនេះឥណ្ឌានឹងអាចបាទខ្ញុំមានមិត្តភក្តិខ្ញុំម្នាក់អាយុ24ឆ្នាំរៀនចប់ Computer Science ហើយខ្ញុំអត់យល់ថាគេរៀនណាស់មួយជំនាន់ណារៀនណាស់មួយអាយុប្រហែល24ឆ្នាំបាទចាពួកម៉ាក់ខ្ញុំអាអូនអញ្ចឹងបើសិនជាយើងចង់និយាយពីរឿងឥណ្ឌាគឺវាមានរឿងច្រើនទៅអញ្ចឹងអញ្ចឹងបើយើង pick up យកតែបញ្ហាសាសនាមួយហើយវត្តធំគេច្រើនណាយើងយកតែសាសនាមួយយកមកនិយាយអញ្ចឹងយើង reflex ត្រឡប់មកស្ថានភាពបច្ចុប្បន្ននៃប្រទេសកម្ពុជាវិញអញ្ចឹងបងប្អូនខ្លះគាត់បានខ្ញុំមិនហ៊ាននិយាយថាគាត់ខុសឬត្រូវទេតែប៉ុន្តែនៅពេលដែលគាត់និយាយថាប្រទេសមួយដែលមិនអាចរីកចម្រើនមិនអាចរីកចម្រើនបាននៅពេលដែលមនុស្សងប់ទៅសាសនាខ្ញុំគិតថាពិចារណាបន្តិចកន្លែងហ្នឹងបើសិនជាយើងមើលទៅលើមេធាងនៃអរិយធម៌បើយើងនិយាយពីអរិយធម៌វិញពីសង្គមធម៌វប្បធម៌និងសង្គមធម៌នៅក្នុងវប្បធម៌គឺយើងបានចែកចេញជា3ទៀតនៅក្នុងនោះគឺមានចំណេះដឹងការផ្សព្វផ្សាយហើយនឹងអីគេមួយទៀតខ្ញុំមិនចាំតែនៅក្នុងចំណេះដឹងនោះក៏យើងបានបែងចែកទៅជា4ទៀតក្នុងនោះគឺមាន1ជំនឿនិងសាសនាអញ្ចឹងបើសិនជាគ្មានការជឿហើយបើគ្មានសាសនាទេប្រទេសមួយហ្នឹងក៏អត់មានអរិយធម៌អត់មានវប្បធម៌ហើយក៏មិនអាចក្លាយទៅជាប្រទេសមួយដែលអាចបានដែរខ្ញុំសូមចូលរួមមួយម៉ាត់ដែរពាក់ព័ន្ធនឹងសាសនានេះទាំងអស់គ្នាប្រហែលជាកំពុងតែទទួលយកនៅសាសនារបស់លោកខាងលិចស្ងាត់ដោយអត់ដឹងថានឹងជាការផ្សព្វផ្សាយយុទ្ធសាស្ត្រដើម្បីបង្កើនសេដ្ឋកិច្ចរបស់គេនឹងការរួមរួមហ្នឹងហើយឥឡូវនិយាយថាពីមុនទាំងអស់គ្នាអត់ដែរស្គាល់ Christmas ទេ Yes ហើយយើង feel like ហេតុអីបានទៅ celebrate Christmas អត់ពីព្រោះ Christmas មួយគឺ Halloween រឿង Halloween ខ្ញុំមិនសូវចាប់អារម្មណ៍ហើយខ្ញុំចាប់រង Christmas ជាងដោយសារអី Christmas គឺជាថ្ងៃខួបកំណើតរបស់ព្រះ Jesus Christ Yes ប៉ុន្តែបច្ចុប្បន្នមនុស្សអត់ feel ថា Christmas ជា birthday របស់ព្រះ Jesus Christ ទេគ្រប់គ្នា feel ថា Christmas គឺជា holiday ហ្នឹងខ្ញុំទៅ Dubai
ហ្នឹងហើយទៅឌូបៃខ្ញុំទៅ4 5ដងដែរហើយខ្ញុំទៅគ្រប់ពេលគឺខ្ញុំទៅ December ព្រោះ December birthday ខ្ញុំខ្ញុំដើរលេងអូខេពេលខ្ញុំទៅ December ម្ដងម្ដងណាអីដែលខ្ញុំសក់ខ្លាំងជាងគេឌូបៃគឺស្ថិតនៅក្នុង United Arab Emirates មានន័យថាសហគមន៍អារ៉ាប់អញ្ចឹងឌូបៃជាក្រុងទេសចរមួយរបស់អារ៉ាប់ហើយជាប្រទេសអ៊ីស្លាមប៉ុន្តែអ៊ីស្លាមមួយនេះក៏ celebrate Christmas ដែរហើយ Christmas នៅគឺស្អាតខ្លាំងហ្មងយើងទៅដូចឋានសួគ៌អញ្ចឹងវាអត់មានតកធ្លាក់ទេមែនតើ Burj Khalifa របស់គេហ្នឹងគឺគេប្រចាំង LED celebrate Christmas វ៉ាវសូប្រទេសមូស្លីមក៏ទទួលយកគូកំណារបស់ព្រះយេស៊ូវគ្រីស្ទដែរហើយសេដ្ឋកិច្ចគេហូរហ្មងហ្នឹងហើយពីព្រោះពេលហ្នឹងគឺមនុស្សត្រូវការ shopping មនុស្សដើរលេងហ្នឹងហើយហើយយើងទទួលយកសួរថាខ្ញុំជាគ្រិស្តសាសនិកអត់អត់ហងប៉ុន្តែនៅពេល Christmas ខ្ញុំដើរលេងដែរជាងមានថាយើងកំពុងតែស្រូបទាញនៅសាសនារបស់គេចូលមកក្នុងដល់ដល់ដឹងខ្លួនហើយដល់សេដ្ឋកិច្ចទៅវិញយកដល់សេដ្ឋកិច្ចវិញហើយនឹងមួយទៀតធ្វើការតេជៀនទៅលើសាសនារបស់ខ្លួនដែលកំពុងតែមានស្រាប់អញ្ចឹងអ្វីដែលខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរកែតម្រូវទី1គឺជាយើងអភិវឌ្ឍខ្លួនឯងគោលគឺចំណេះដឹងរបស់ខ្លួនឯងហ្នឹងឲ្យកាន់តែច្រើនជាងនឹងពីមួយថ្ងៃទៅមួយថ្ងៃជាជាងនៅតែដដាដដាអញ្ចឹងណាហ្នឹងហើយខ្ញុំសូមបញ្ជាក់មួយរបស់មានហើយប្រើមិនបានមិនមែនមកពីរបស់ហ្នឹងមានច្រើនពេកទេរបស់មានហើយប្រើមិនបានមកពីយើងនឹងវាចេះតិចពេកចេះរហូតដល់មិនអាចប្រើប្រាស់ធនធានដែលខ្លួនឯងមានយកទៅធ្វើអីយកជីវិតយោចអញ្ចឹងហើយកុំចេះតែគិតថាមកពីដូនតាហ្នឹងបសល់វប្បធម៌ឲ្យច្រើនពេកបានជាយើងមិនទៅមុខមិនមែនទេរឿងយើងមិនទៅមុខមកយើងព្រមរៀនរៀនឲ្យច្រើនតិចទៅទៅមុខហើយហ្នឹងហើយហើយរឿងរបស់ដូនតាអត់មានពាក្យថាលោកបំបត្តិមានតែអភិរិយមានអ្នកខ្លះគាត់ច្រឡំថាគាត់ចេះជាងដូនតាដែលគាត់គិតថារបស់ដូនតាផ្ដល់ឲ្យបើវាមិនចំណេញដកចេញទៅហ្នឹងហើយមែនវាមិនចំណេញទេយើងអត់ចេះធ្វើម៉េចឲ្យចំណេញខ្លួនឯងមិនចេះធ្វើឲ្យចំណេញហើយមានចាទៅជាកាត់ជាកំណត់មួយចង់បំបត្តិចោលទៀតមានចង់បំបត្តិចោលមានមុខថាខ្លួនឯងហ្នឹងចេះអាកាត់ខ្លាំងបាទយល់ថាខ្លួនឯងជាអញ្ជើញស្មើដែលអាចមកវាស់ថាស្នាដៃដូនតាប្រើការកើតបាទបាទខ្លួនហ្នឹងបថយវិញទៅបាទហើយកុំឆ្លោះគ្នាពួកជេះនេះអត់បានអីរៀនបានបានត្រូវហើយត្រូវហើយពួកខ្ញុំយើងឃើញថាបច្ចុប្បន្ននេះរឿងវក់វីខ្លាំងតិចមែនហើយតែកតិនជំនៅពេលដែលមានបញ្ហាឈ្លោះគ្នារឿងសាសនាហិណ្ឌូអញ្ចឹងហិណ្ឌូអញ្ចឹងអីអញ្ចឹងចឹងខ្ញុំឃើញទាំងអស់ហ្នឹងហើយខ្ញុំមិនដឹងថាត្រូវនិយាយថាម៉េចទៅលូកថាម៉េចទេព្រោះខ្លាចទៅព្រោះពេលខ្លះលូកទៅជេដល់ទាំងយើងទៀតហ្នឹងហើយពីនេះដល់ទាំងយើងទៀតប៉ុន្តែដាក់ចិត្តធ្វើមួយទៅធ្វើវីដេអូមួយទៅហើយសង្ឃឹមថាវីដេអូហ្នឹងបូករួមទាំងបងប្អូនរបស់ពួកខ្ញុំទាំងពីរហ្នឹងអាចជាប្រតិបភ្លឺបន្តិចដើម្បីដល់បងប្អូនយើងសម្រាប់យកទៅធ្វើការពិចារណាទៅគួរពាក់ព័ន្ធជាមួយនឹងសាសនាហ្នឹងអញ្ចឹងណាខ្ញុំចង់ថែមចំណុចចុងក្រោយព្រោះវីដេអូយើងក៏រៀងវែងណាស់ដែរខ្ញុំចង់និយាយពីរឿងមានអ្នកខ្លះលើកឡើងថារិះគន់ដើម្បីល្អតែត្រូវចាំមីទីរបស់ព្រះពុទ្ធណាព្រះពុទ្ធបានផ្ដាំថាត្រូវមានសម្មាវាចាសម្មាវាចាហ្នឹងមានន័យថាអប់រំគេដោយភាសាល្អកុំអាងខ្លួនឯងទៅឌីលគេដើម្បីគេល្អអញ្ចឹងគ្រាន់យើងចាប់ថាយើងឌីលគេហ្នឹងខុសសម្មាវាចារបស់ព្រះពុទ្ធបាត់ហើយអញ្ចឹងបើរាប់ថាយើងជាពុទ្ធសាសនិកត្រូវមានសម្មាវាចាសម្មាវាចាហ្នឹងបើអត់ចេះប្រែទេសួរគេអ្នកចេះទេខ្ញុំអត់ចេះដែរល្អល្អអូខេល្អ10ពិន្ទុហ្មង10 10 10លើ100ហេអូខេអញ្ចឹងសន្មតថាវីដេអូរបស់យើងមកដល់ទីបញ្ចប់ត្រឹមនេះហើយក៏អរគុណសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់បើសិនជាពួកខ្ញុំនឹងពីអ្នកមានភាពខុសឆ្គងសូមខន្តីទៅទោសហើយបើសិនជាមានព័ត៌មានឬក៏ចំណេះដឹងទាំងឡាយណាពុំទាន់ពេញលេញសូមអ្នកទាំងអស់គ្នាជួយខមមិនក្រោមជួយបំពេញនៅភាពខ្វះខាតហើយឲ្យពួកខ្ញុំទាំងពីរអ្នកបានរៀនពីអ្នកទាំងអស់គ្នាផងអញ្ចឹងជួបគ្នានៅវីដេអូក្រោយបាយបាយទៅមួយទឹកទន្លេកុងគីឲ្យលៀងបាត Holy yes